រដ្ឋសន្យាជានិច្ចទីគោរពកិត្តិសម្ពលលីម៉ុង8ព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2022នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិក ASEAN គឺបានកើនឡើងដល់ប្រមាណជាង23លាន8 40000ហើយក្នុងនោះ ASEAN ក៏រកឃើញអ្នកស្លាប់ដោយសារជំងឺនេះសរុបប្រមាណជាង33 10000អ្នកផងដែរនេះបើតាមរបាយការណ៍ចេញពីការទំពន់តាមដានការរីករាលដាលជំងឺ Covid-19 លើពិភពលោក Worldometer ក තර ម៉ោង8ព្រឹកថ្ងៃទី12ខែមិនិលឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ប្រមាណជាង23.8លានអ្នកក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះប្រមាណជាង33.1ម៉ឺនអ្នកផងដែរនេះបើតាមតំណែងពីកិច្ចហតំពរតាមដានការរិច្រិកដានជំងឺ Covid-19 លើពិភពលោកវូអូលមេតឥណ្ឌូនេស៊ីនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ Covid-19 ច្រើនជាងគេក្នុងចំណោមសមាជិក ចក្រភពអាស៊ានទាំងអស់បន្ទាប់មកប្រទេសវៀតណាមនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺកូវីដ19នៅក្នុងប្រទេសអាស៊ានកាត់ត្រឹមព្រឹកថ្ងៃទី11ខែមិនិលឆ្នាំ2022 ប្រទេសឥណ្ឌូនេស៊ីឆ្លងចំនួន5លាន8487983នាក់ស្លាប់1.510703នាក់ប្រទេសវៀតណាមឆ្លងចំនួន5លាន4485935នាក់ស្លាប់41228នាក់ប្រទេសម៉ាឡេស៊ីឆ្លងចំនួន3លាន7740786នាក់ស្លាប់33643នាក់ប្រទេសហ្វីលីពីនឆ្លងចំនួន លៀន669523នាក់ស្លាប់57317នាក់ប្រទេសថៃឆ្លងចំនួន3លៀន161241នាក់ស្លាប់23646នាក់ប្រទេសសង្ហាបរិយឆ្លងចំនួន917103នាក់ស្លាប់1129នាក់ប្រទេសមីយ៉ាន់ម៉ាឆ្លងចំនួន64219នាក់ស្លាប់19403នាក់ ប្រទេសឡាវឆ្លងចំនួន145507អ្នកស្លាប់640អ្នកប្រទេសកម្ពុជាឆ្លងចំនួន133738អ្នកស្លាប់3045អ្នកនិងចុងក្រោយគឺប្រទេសប្រ៊ុយណេឆ្លងចំនួន16936អ្នកស្លាប់158អ្នកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ